សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាទៀតហើយបាទយើងនឹងលើកយកលំហាត់អនុវត្តនៅមេរៀនទី2បាទយើងមើលលំហាត់ទី1ប្រព័ន្ធឧស្ម័ន1ដំណើរការតាមលំនាំពីសូបានៅសម្ពាធ1អាតម៉ូស្វែរឧស្ម័នរីកមានបាន10លីត្របាទកណនីកម្មន់ក្នុងពេលមានបំរែបំរួលមាននេះបាទអញ្ចឹងនៅក្នុងលំហាត់នេះគឺគេប្រាប់សម្ពាធគេប្រាប់លំនាំអ៊ីសូបាបាទលំនាំអ៊ីសូបាគឺជាលំនាំដែលមានសម្ពាធថេរអញ្ចឹងមានន័យថាសម្ពាធវាគឺមួយអាតម៉ូស្វែរជានិចថេររហូតអញ្ចឹងទៅហើយឧស្ម័នរីកមានបាន10លីត្រមានន័យថាជាដែលតាវេអញ្ចឹងគេប្រាប់វេគេប្រាប់តែតាវេគេសួររកកម្មន់បាទអញ្ចឹងគេកណីរកកម្មន់បាទបាទកណីទុកលវៃអញ្ចឹងតាមបាទតាមរូបមន្តយើងទុកលវៃស្មើនឹង2ដែលតាវៃបាទវិព្រោះប្រព័ន្ធយើងដំណើរការតាមលំនាំអ៊ីសូបាអញ្ចឹងពេលគេប្រាប់ហើយដែលតាវេគេឲ្យហើយយើងអាចរកបានហើយអញ្ចឹងខ្ញុំកំបែកខ្នាតសិនដោយបាទពេលគឺមួយអាតម៉ូស្វែរមួយអាតម៉ូស្វែរគឺបាទស្មើ10សេគុណ5បាស្កាល ចំណែកតែតាវ៉េបាទគេប្រាប់ថាឧស្ម័នរីកមានបាន10លីត្របាទអញ្ចឹងគឺជាដែលតាវ៉េបើគេប្រាប់ថាវាប្រែប្រួលមានពីប៉ុណ្ណេះទៅប៉ុណ្ណោះអាហ្នឹងយើងយកវេទៅ10លីត្រអមប៉ុណ្ណេះប៉ុន្តែឥឡូវគេប្រាប់ថាឧស្ម័នរីកមានបាន10លីត្រមានន័យថាគេប្រាប់ដល់តាវ៉េរួចហើយបញ្ចឹងតែតាវ៉េស្មើ10លីត្រយើងអាចបាទបដូរខ្នាតឲ្យទៅជាម៉ែគីតគឺ10សេគុណនឹង13បាទម៉ែគីតអញ្ចឹងយើងបានបំបែកខ្នាតរួចហើយយើងយកពេលនឹងតែតាវ៉េមកជំនួសចូលវិញអញ្ចឹងយើងបានបាទដុកលវ៉េស្មើនឹង10សេគុណ5គុណតែ10គុណតែ10 13បាទគឺស្មើនឹង13នឹងបូក5នៅសល់2 2ថែមមួយទៀត3គឺ10សេគុណនឹង3បាទសួរបាទឃើញហើយដូចនេះដុកលវ៉េស្មើនឹង10សេគុណនឹង3សួរបាទលំហាត់ទី2នៅសម្ពាធថេរពីអាតម៉ូស្វែរប្រព័ន្ធឧស្ម័ន1ប្រែប្រួលមានពី 0.75 ទៅ1ម៉ែត្រគីកណនីកម្មន់ក្នុងពេលដំណើរការនេះបាទអញ្ចឹងយើងឃើញថាប្រព័ន្ធទាំងនោះរបស់យើងគឺវាមានសម្ពាធថេរមានន័យថាវាដំណើរការតាមលំនាំអ៊ីសូបាអញ្ចឹងយើងរកតាមលំនាំអ៊ីសូបាមក
គេប្រាប់សម្ពាធគេប្រាប់មានប្រែប្រួលពី 0.75 ម៉ែត្រគីទៅដល់1ម៉ែត្រគីអញ្ចឹងយើងអាចរកបំរែបំរួលមានបានណាកាលណាឃើញបំរែបំរួលមានយើងដឹងសម្ពាធយើងអាចរកប្រមាណឃើញអញ្ចឹងយើងដាក់មកកណនីកម្មន្តឌុបលវៃអញ្ចឹងតាមរូបមន្តយើងបាទឌុបលវៃស្មើនឹង3គុណនឹងដែលតាវៃពីព្រោះបាទសម្ពាធថេណាអញ្ចឹងដោយពេលគេប្រាប់ហើយគឺស្មើនឹង2 atmosphere អញ្ចឹងយើងអាចបំបែកខ្នាតឲ្យទៅជា pascal មកយើងយក2 គុណនឹង 10 សេគុណនឹង 5 pascal ដែលតាវីបាទយើងអាចយក V ដើដក V អអញ្ចឹង V ដើគឺគេប្រាប់ហើយគឺ1ម៉ែត្រ V អគឺ 0.75 អញ្ចឹងវាបាន1ម៉ែត្រដក 0.75 ម៉ែត្រគីស្មើនឹងយើងដកលេខនេះមកគឺ 0.25 ម៉ែត្រគីបាទអូនអាចយកពេហើយនឹងដាតាវៃមកជំនួសនៅសមីការខាងលើនេះមកយើងបានឌុបលវៃស្មើ2 គុណនឹង 10 សេគុណ 5 គុណឲ្យ 0.25 អញ្ចឹង2 គុណ 0.25 នេះមកឃើញ 0.5 អញ្ចឹងខ្ញុំបាន 0.5 គុណនឹង 10 សេគុណនឹង 5 ជូលបាទដូចនេះចម្លើយរបស់វាក្នុងពេលមានបំរែបំរួលមាននេះឌុបលវៃស្មើនឹង 0.5 គុណនឹង 10 សេគុណនឹង 5 ជូលបាទជាកម្មន្តដែលបំពេញក្នុងពេលមានរំដែងពលមានលំហាត់ទី3នៅសីតុណ្ហភាពថេ 27 អង្សាសេស្មើបរិសុទ្ធ1ប្រែប្រួលមាន2 50លីត្រទៅ100លីត្រកណនីកម្មន្តដែលឧស្ម័នបានបំពេញបាទឧស្ម័នមាន2មូលបាទអញ្ចឹងក្នុងលំហាត់នេះគេប្រាប់សីតុណ្ហភាពថេហើយ27អង្សាសេសីតុណ្ហភាពថេយើងអាចហៅថាលំនាំអ៊ីសូតែបាទអញ្ចឹងឧស្ម័នបរិសុទ្ធហ្នឹងគឺវាប្រែប្រួលមានពី50ទៅ100លីត្រអញ្ចឹងយើងដឹងវេអវេដើគេរកកម្មន្តឲ្យគេប្រាប់បាទចំនួនម៉ូលអន្តោយ2ម៉ូលអញ្ចឹងយើងអាចរកឃើញហើយបាទយើងកណនីឌុបលវៃអញ្ចឹងតាមបាលំនាំអ៊ីសូតែនតាមករណីសីតុណ្ហភាពថេមកបាទតាមរូបមន្តយើងឌុបលវៃស្មើ n a t ឡូរីតនៃពេលវេដើលើវេអងបាទបើសិនគេប្រាក់ពេលអងវេអងយើងអាចជំនួស n a t នេះដោយពេលអងវេអងបើគេប្រាក់ពេលដើវេដើយើងអាចជំនួស n a t នេះដោយពេលដើវេដើបាទចឹងក្នុងនេះគេប្រាប់ចំនួនម៉ូលហើយបាទមិនចឹងគេប្រាប់អិនតូចគេប្រាប់សីតុណ្ហភាពទេអែយើងចាំវេអងវេដើគេឲ្យអញ្ចឹងយើងអាចរកបានហើយបាទយើងបាទចំនួនលេខមកដោយអិនគេប្រាប់ថាស្មើនឹង2ម៉ូល
បាទអីហើយយើងត្រូវចាំគឺស្មើ 8.31 ជូលក្នុងមមូលខែវិនបាទក្នុងពេលប្រឡងគេអាចប្រាប់យើងហើយយើងមើលឲ្យច្បាស់ផងគេលោកគេឲ្យ 8.32 គេឲ្យ 8.314 អីចឹងទៅណាអញ្ចឹងបើគេឲ្យយើងយក 8.31 មកតេបាទគឺស្មើនឹង 27 អង្សាសេអញ្ចឹងវាស្មើនឹង 27 + 273 ខែវិនបាទអញ្ចឹងបូកចូលគ្នាមកឃើញ300ខែវិនវៃអងគឺស្មើនឹង50លីត្រយើងមិនបាច់បំបែកក៏បានដែរវៃអងឲ្យតែដូចវេដើមពីព្រោះវាចែកគ្នាចែកអញ្ចឹងយើងអាចសម្រួលគ្នាបានបាទបើស្ថានភាពចែកគ្នាមិនអាចសម្រួលបានទេព្រោះការបំបែកជាស្ថានភាពវាផុតបូកអញ្ចឹងវេដើនេះគឺ100លីត្រយើងជំនួសចូលមកយើងបានបាទ W ស្មើ N 2 mol R 8.31 T 300ឡូរីតនៃពែបាទឡូរីតនៃពែនេះគឺជាឡូរីតកូលអឺបាទអញ្ចឹងអា V អង50 V ដើម100អញ្ចឹង V ដើលើ V អង100ចែកឲ្យ50យើងអាចកណៀលលេខនេះមក2គុណនឹង 8.31 គុណនឹង300បាទឡូរីតនៃពែ100ចែកឲ្យ50គឺ2បាទនេះតើយើងមានកាសៀវឬតារាងឡូរីតមើលបានដែរបាទអញ្ចឹងយើងកណៀលលេខនឹងមកបាទអញ្ចឹងកណៀលលេខនេះមកយើងឃើញ3456ជូលដូចនេះឌុបលវេស្មើនឹង3456ជូលបាទជាចម្លើយនៃលំហាត់យើងបាទលំហាត់ទី4ឧស្ម័នបរិសុទ្ធ1មានមីតប្រែប្រួលពី 0.5 ម៉ែត្រទៅ 0.7 ម៉ែត្រធ្វើឲ្យសម្ពាធប្រែប្រួលថេរពី1អាតម៉ូស្ហ្វែរដល់3អាតម៉ូស្ហ្វែរកណ្ដាលនេះកំងក្នុងពេលបំរែបំរួលមីតនេះបាទអញ្ចឹងនេះយើងឃើញថាសម្ពាធប្រែប្រួលថេរទៅតាមមីតបាទមានប្រែប្រួលធ្វើឲ្យសម្ពាធប្រែប្រួលដែរអញ្ចឹងយើងមានរូបមន្តយើងហើយបាទកណ្ដាលសម្ពាធប្រែប្រួលតាមមីតនេះបាទគឺឌុបលវេស្មើនឹងពេអងដែលតាវេបាទបូក1ទៅ2ពេដើដល់ពេអងដែលតាវេអញ្ចឹងយើងដឹងមកហើយយើងអាចរកចេញអត់ប្រហែលទេលំហាត់នេះបាទអញ្ចឹងយើងកណ្ដាលឌុបលវេបាទតាមរូបមន្តយើងមកតាមរូបមន្តបាទសូមបញ្ជាក់ថាកណីកមន់នេះវាមានច្រើនរូបមន្តបាទអញ្ចឹងបើសិនតែយើងរកកមន់ទូទៅឌុបលវេវាស្មើអាចគុណនៅទេកមន់ត្រូវយកកម្លាំងគុណនឹងកម្លាំងទីបាទបើយើងរៀនពីឧស្ម័នយើងមានកមន់ច្រើនមានកណីសម្ពាធថេរមានថេរបាទបើសិនជាកណីមានថេរបាទនេះបីថេបាទអញ្ចឹងពេលនោះគឺឌុបលវេស្មើ0បាទបើសិនជាកណីបេថេឌុបលវេស្មើបេដែលតាវី
កណីតេថេបានគេហៅថាអ៊ីសូតែមវេថេអ៊ីសូកោវេថេអ៊ីសូបាតេថេអ៊ីសូតែមឌុបលវេស្មាក់ N E T លិនវេអឺលើវេអោប៉ុន្តែបើសិនជាពេសមាមាត្រជាមួយនឹងវេបាទអញ្ចឹងគេអាចនិយាយថាឌុបលវេស្មាក់ពេអោដែលតាវេបូក1ភី2ពេដើដកពេអោដែលតាវេបាទកាលពីនោះគឺមានលំនាំអារ្យាបតិកកំដៅថេបាទមានន័យថាគួយស្មើសូនអញ្ចឹងយើងអាចនិយាយថាគួយស្មើដុបលវៃបុកដតាគួយស្មើសូនអញ្ចឹងដុបលវៃស្មើដកដតាគួយបាទអញ្ចឹងក្រៅពីនោះគេអាចរកប្រមាណនេះទៅតាមកលាកលាតីបាទគឺស្មើអាទៅវៃអញ្ចឹងយើងត្រូវរើសរូបមន្តឲ្យត្រូវបាទតាំងបាទលក្ខណ្ឌវាដូចជាវេថេបេថេតេថេឥឡូវយើងរកករណីដែលពីរប្រែប្រួលបាទតាមវេនេះបាទអញ្ចឹងនេះយកនេះមកប្រើមកបាទអញ្ចឹងតាមរូបមន្តឌុបលវេស្មើពេអងដែលតាវេបូក1ភី2ពេដើដកពេអងដែលតាវេបាទអញ្ចឹងខ្ញុំជំនួសពេដែលតាវេចូលមកពួកគេប្រាប់អស់ហើយបាទអញ្ចឹងដោយពេលអងយើងគឺគេប្រាប់មួយអាត្មូស្វែរបាទគឺស្មើ10សេគុន5ប៉ាស្កាល់បាទចំណែកពេលដើយើងគឺគេប្រាប់មក3អាត្មូស្វែរមានន័យថា3គុណ10សេគុននឹង5ប៉ាស្កាល់បាទដែលតាវេស្មើនឹងវេដើដកវេអងអញ្ចឹងវេដើយើងគឺ 0.7 ម៉ែគីវេអងបាទ 0.5 ម៉ែគីបាទយើងឃើញ 0.2 ម៉ែគីបាទយើងជំនួសចូលមកយើងបានបាទយើងបានឌុបលវេស្មើនឹងពេលអគឺ10សេគុន5គុណនឹងដែលតាវេ 0.2 បូកឲ្យ1ភាគ2ពេលដើគឺ3គុណ10សេគុន5 10សេគុន5ហើយគុណនឹងដែលតាវេ 0.2 បាទអញ្ចឹងស្មើនឹងអានេះដល់សល់2គុណ10សេគុន4បាទ2នេះសម្រួល2នេះអស់នៅសល់10 11 3 11ដល់សល់2បាទអញ្ចឹងដល់សល់2គុណ10សេគុននឹង4បាទស្មើ4គុណ10សេគុន4 0ដូចនេះឌុបលវេស្មើនឹង4គុណនឹង10សេគុន4សូលបាទសូមអរគុណសម្រាប់ការទេសនារបស់បងប្អូនឥឡូវយើងដល់ទីបញ្ចប់សម្រាប់ថ្ងៃនេះបងប្អូនបាទសូមជូនពរឲ្យបងប្អូនមានសុខភាពល្អបាទរៀនសូត្រប្រកែឆាប់ចាំបាទហើយនឹងអាចប្រឡងជាប់បាននិទានល្អនៅពេលខាងមុខបាទ